សួស្តីអតិជនទាំងអស់ថ្ងៃនេះ PST សូមណែនាំអំពីម៉ាស៊ីនបោះពុម្ពលើអាវបាទឥឡូវនេះយើងធ្វើការកាត់អក្សរនិងលេខលើម៉ាស៊ីនកាត់របស់យើងបាទនេះគឺជាម៉ាស៊ីនកាត់លេខឬអក្សរឬក៏ហៅថាម៉ាស៊ីនកាត់តែមអញ្ចឹងម៉ាស៊ីនមួយនេះគឺយើងអាចយកទៅប្រើបានទាំងកាត់តែមអ៊ុតឬម៉ូតូលើឡាននិងកាត់ស្កុតសម្រាប់អ៊ុតលើអាវបាទអញ្ចឹងឥឡូវនេះខ្ញុំសូមធ្វើការបញ្ជាកាត់បាទហើយសូមធ្វើការបញ្ជាកាត់លើម៉ាស៊ីនកាត់តែម្ដងបាទដោយសារកន្លងមកយើងផុសជូនអតិជនអំពីរូបភាពដូច្នេះថ្ងៃនេះយើងសូមផុសជាវីដេអូដើម្បីឲ្យអតិជនទាំងអស់គាត់បានឃើញអំពីការពិតថាតើយើងកាត់របៀបម៉េចហើយតើតើម៉ាស៊ីននេះដែរគឺយើងនាំចូលផ្ទាល់ពីតៃវ៉ាន់មានន័យថាទាំងស្កុតទាំងម៉ាស៊ីនកាត់និងម៉ាស៊ីនអ៊ុតហើយនេះខ្ញុំធ្វើការកាត់លេខនិងអក្សរបាទហើយនេះគឺជាស្កុតប្រភេទ PU វាមានប្រវែង20ម៉ែត្រគុណឲ្យ6តឹកត្រូវនឹងឆ្នាំម៉ាស៊ីនក្នុង1ម៉ែត្រយើងអាចកាត់បានចន្លោះពី5ទៅ7អាវមានន័យថាអាស្រ័យទៅលើការឆ្នៃលេខរបស់យើងហើយស្កុតនេះគឺប្រសិនបើក្នុងករណីដែលយើងអត់ខុសវាយើងអាចគត់បកវិញបានដែលយើងដំឡើងកម្ដៅនិងតម្លាក់វិនិតីហើយចំពោះតើតើទៅនឹងការអត់មានន័យថាលក្ខណៈពិសេសរបស់វាពេលដែលយើងកាត់ហើយគឺយើងបកបានភ្លាមៗតែម្ដងដោយអត់មានចំណាយពេលលីយូរទេមានន័យថាគឺបកចេញមកស្រួលហើយនឹងស្អិតពេលដែលយើងដាក់លើអាវគឺវាស្អិតមានន័យអត់ល្អទៅខាងណាឥឡូវនេះគឺបាទឥឡូវកាត់រួចរាល់ហើយឥឡូវសូមធ្វើការកាត់ហើយបកជូនអតិជនមើលថាតើវាលក្ខណៈបករបស់វាវាមានលក្ខណៈដូចម៉េចបាទបាទនេះយើងធ្វើការតេស្តផ្ទាល់តែម្ដងបាទអញ្ចឹងស្កុតនេះគឺជាប្រភេទ PU មានន័យថាយើងកាត់ហើយនេះគឺពេលដែលសំខាន់ពេលដែលយើងបកគឺយើងបកបកចេញបាទស្កុតនេះគឺវាទន់មិនក្រាស់មិនស្ដើងមានន័យថាពេលដែលយើងយកទៅអ៊ុតលើអាវហើយគឺពាក់ទៅគឺមិនស្អុះបាទនេះពេលដែលយើងបកមកគឺមានន័យថាចេញរូបរាងតែម្ដងស្កុតខ្លះពេលដែលយើងបកមកកន្លែងអសតូចតូចគឺយើងនៅទាមទារការឆ្កឹះការខ្វេតែស្កុតនេះអត់ទេបាទគឺបកមកអ្វីៗដែលយើងបានកាត់គឺវាដាច់ស្អាតតែម្ដងអញ្ចឹងដូចនេះឈ្មោះ SP ពេជ្រនេះគឺខ្ញុំបកតែម្ដងអញ្ចឹងមានន័យថាលឿនរហ័សបាទតមកទីខ្ញុំបកលេខ9យូរ៉ូនៅពេលដែលយើងទិញផលិតផលល្អដូចជាស្កុតគឺធ្វើឲ្យយើងចំណេញពេលវេលាក្នុងការបកក៏ដូចជាធានាគុណភាពនៃការអ៊ុតមានន័យថាជឿជាក់លើខ្លួនឯងតែម្ដងនៅពេលដែលយើងអ៊ុតជូនអតិជនហើយគឺមិនហើបឬក៏បកបាទឥឡូវនេះយើងធ្វើការអ៊ុតបាទនេះគឺលេខយូរ៉ូបាទបន្ទាប់ពីយើងបកបានជារូបរាងហើយទើបយើងយកទៅដាក់អ៊ុតលើអាវកីឡាតែម្ដងឥឡូវនេះគឺយើងបានជារូបលេខជារូបរាងលេខ9ហើយបាទបន្ទាប់មកយើងយកបាទបាទបន្ទាប់មកយើងយកអ៊ុតលើអាវបាទនេះគឺជាម៉ាស៊ីនអ៊ុតបាទម៉ាស៊ីននេះគឺខ្ញុំនាំចូលផ្ទាល់ពីតៃវ៉ាន់បាទមករៀបទៅដាក់ទៅរៀបលើអាវបាទបាទអញ្ចឹងមានន័យថាពេលដែលយើងកាត់បានហើយគឺយើងបកអវ័យដែលយើងអត់មានន័យបកខាងក្រៅចេញខាងក្រៅពីអសរនឹងលេខ
មានឲ្យនៅតែរូបរាងនេះគេនៃកាក់នឹងស្កតខ្លាតោះមកយើងដាក់តម្រៀបរួចបានយើងអត់យកតែម្ដងបាទអូខេតោះមកទៀតយើងទ្រាប់កស៊ូប្រេងកស៊ូនេះគឺមានន័យថាសម្រាប់អត់ដើម្បីការពារមិនឲ្យឆេះអាវឬក៏ក្នុងករណីអត់ឲ្យចាំងលោមកយើងអត់ទៅបាទអញ្ចឹងយើងអត់យើងរងចាំរយៈពេល15វិនាទីអញ្ចឹងមានន័យថាកម្ដៅគឺយើងតឡើងវាដល់160ចំណែកវិនាទីគឺយើងដាក់ត្រឹមតែ15វិនាទីតែប៉ុណ្ណោះតែនៅពេលដែលវាដល់វិនាទីគឺវានឹងលោតលើសលេងបាទអញ្ចឹងពេលហ្នឹងយើងអាចបកវិញបានបកហើយបាទអញ្ចឹងស្កតយើងគឺអត់ភ្លាមបកភ្លាមមិនអត់រងចាំទុកត្រជាក់នោះទេបាទនេះយើងបកចេញបាទអូខេអញ្ចឹងមានន័យថាប៉ុណ្ណេះគឺវាជាប់100%ទាញអាវចេញមកបាទបាទនេះគឺជាអាវកីឡាបាទដែលខ្ញុំបានធ្វើការសាក់របស់អ៊ុតអូខេនេះបាទអញ្ចឹងបានប្រលាក់ចឹងអញ្ចឹងសម្រាប់អតិជនដែលចង់ប្រកបអាជីវកម្មតាក់ទងទៅនឹងផ្នែកបោះពុំចង់បានរូបភាពលើអាវអសរឬលេខអូខេសូមអញ្ជើញមក PSP ដែលមានអាសយដ្ឋាននៅផ្លូវកម្ពុជាក្រោមក្បែរសាស៊ីដនីឬក៏តំណែងលេខទូរស័ព្ទ017667824 086 5096និង097 75045បាទហើយក៏សូមបាទសូមអរគុណ